electrostatic បែចឹងដែរនឹងពោតុងសេរី electrostatic នេះគឺជាបាតុភូតអកិសនីដែលកើតមានបាទបាតុភូតអកិសនីដែលកើតមាននៅជំនវិញបន្ទុកអកិសនី static ដែលនឹងឧបទិស័យអេឡិចត្រូស្ដាទិកនេះគឺជាបាតុភូតអគ្គិសនីដែលកើតមាននៅក្នុងវិញបន្ទុកស្ដាទិកបាទដូចខ្ញុំបានប្រាប់នៅក្នុងមេរៀនទី1ពាក្យថាស្ដាទិកនេះមានន័យថាมันប្រែប្រួលតាមពេលបាទអញ្ចឹងបន្ទុកអគ្គិសនីស្ដាទិកគឺបន្ទុកអគ្គិសនី ដែលមានទីតាំងនិងតម្លៃມັນប្រែប្រួលតាមពេលបាទអញ្ចឹង岱នឹងពោតក្នុងចិត្តលេតុស្តាទិកបាទគឺជាបាតុភូតកើតមានបាទខ្ញុំសេអេតនេវីកជាបាតុភូតដែលកើតមាន

វិញបន្ទុកអតិសុនីស្តាទិកបាទអញ្ចឹងអ្វីដែលយើងត្រូវសិក្សាគឺយើងសិក្សា ការករណីដែរក្នុងពតង់ជានៅក្រង់ចំណុចណាមួយនៅក្បែរបន្ទុកអកិសនីឬក៏នៅក្នុងលំហមួយនៅអឺដែលបង្កើតដែរនៅក្បែរបន្ទុកអកិសនី static បាទ បាទអមចាំមើលចំណុចទី1ដែនអេលិកត្រូស្តាទិកក្នុងមេថាឋានខ្យល់បាទដែនអ៊ីសនីអេលិកត្រូស្តាទិកណាយើង show មេលិកត្រូស្តាទិកដែនអេលិកត្រូស្តាទិក បាទក្នុង magnetan ពិសោធន៍ជាខោឬសញ្ញាកាសក៏ខ្ញុំថា magnetan epsilon 0ក្នុង magnetan តែមាន permittivity ស្មើ epsilon សម្រាប់ epsilon 0ណាបាទលឺវិទ្យា លឺវិតនឹងគឺខ ճ ឬសញ្ញាកាសឬយើងហៅលំហតទិបាទគឺលោកកណៃលឺវិតចឹងគឺអេបស៊ីឡុនទៅស្មើ0.0បាទយើងមើលនិយមន័យបាទនិយមន័យតាមអេឡិចត្រូស្តាទិក បាទអឺគិទ ્વ ពិសោតឧបមាថាគេចង់គេចង់ដឹងថានៅក្នុងលំហຫນ້າមួយមានដែរអកិសនីឬអត់បាទនៅក្នុងលំហຫນ້າមួយមានដែរអកិសនីឬអត់គេធ្វើពិសោតឧបមាថា ន <Ni> េះគឺជាលំហឬក៏តំបន bon. ់លំហឬតំបន់ដែលមានដែនអកិសន bon. ីចឹងយមឧបមាថាបើលំហនឹងមានដែនអកិសនីពេលតំបន់ឬក៏លំហណាតំបន់ឬលំហដែនលំហមានដែនអកិសនី អញ្ចឹងឧបមាថាបើលំហនឹងមានតែនគិសនីពេលគេយកបន្ទុកគេហៅបន្ទុកសាក់លបងនេះបន្ទុកសាក់លបងបន្ទុកពិសោតបបាទនេះអ៊ីណាសាក់ទេមងបន្ទុកសាក់លបងបន្ទុកអគិសនី បាទបន្ទុកអភិជនីសាលបងឬក៏បន្ទុកអភិជនីវិសោធន៍បាទគេយកទៅធ្វើវិសោធន៍បាទសង់លេខ90អឺ charge test បាទអាហ្នឹងគឺគ្រាន់តែគេយកទៅធ្វើ test ដើម្បីដឹងថាដៃហ្នឹងអឺក្នុងតំបន់ហ្នឹងមានដៃអភិជនីឬអត់ បន្ទុកសម្រាប់ធ្វើតេស្តថាអញ្ចឹងក៏បានដែរអញ្ចឹងបើសិនគេយកបន្ទុកអកិសនីសាលបងអុយតូចនេះទៅដាក់នៅត្រង់ចំណុចណាមួយក្នុងលំហដែលលំហហ្នឹងដពងហើយយើងអដឹងថាវាមានដែរនៅអកិសនីឬអត់ទេបើសិនគេដាក់ទៅបើសិនពេលយើងដាក់បន្ទុកអកិសនីហ្នឹងទៅយើងឃើញថាបន្ទុកអកិសនីហ្នឹងវា វារងកំឡាំងឬក៏វាផ្លាស់ទីកាលណាវាផ្លាស់ទីបញ្ជាក់ថាវារងកំឡាំងហើយណាយើងចាប់វាយត់ទៅដាក់ទៅហើយយើងលែងដៃបាទហើយចឹងពេលហ្នឹងបើសិនយើងឃើញវាផ្លាស់ទីប៉ុន្តែយើងអត់នយាយផ្លាស់ទីដល់អង្គើនៃដែនតម្រាញໃດយើងអត់និយាយទេបាទឧបធរថាលំហហ្នឹងយើងដាក់នៅលើផ្ទៃអីមួយទៅណាបើសិនយើងដាក់ទៅឃើញវាផ្លាស់ទីនៅលើផ្ទៃហ្នឹង បណ្ឌិតថាត្រង់កន្លែងយើងដាក់នោះមានដែរនិកិស្នីពីព្រោះបន្ទុកគួយវាអាចផ្លាស់ទីបានទៅតាមវារងកម្លាំងនិកិស្នីខ្ញុំអននិយាយរឿងកម្លាំងតម្រេកដៃកម្លាំងតម្រេកដៃវាផ្លាស់ទីចុះក្រោមហ្នឹងតែយើងដាក់ទៅវាផ្លាស់ទីនៅលើផ្ទៃនៅលើផ្ទៃបញ្ជាក់ថាវារងកម្លាំងមួយអញ្ចឹងកម្លាំងដែលមានអតិពលទៅលើកម្លាំងដែលមានអំពើទៅលើបន្ទុកនិកិស្នីគឺកម្លាំងនិកិស្នីអញ្ចឹង ការរងកម្លាំងនៃបន្ទុកសាក់លបងគួយឬក៏ការផ្លាស់ទីនៃបន្ទុកសាក់លបងគួយនឹងបញ្ជាក់ថាកលៃដែលយើងដាក់ទៅនឹងមានតែកិសិលី។បាទឧទាហរណ៍ថាយើងដាក់បន្ទុកគួយកម្លាំងដែលមានអំពើលើបន្ទុកគួយគឺ F បាទតទៅមុខទៀតគេបង្កើនបន្ទុកសាក់លបងឡើងដល់2គួយជាបន្តែកិឃើញកម្លាំង វិវោះទៅគ្រឿងកម្លាំងដែលមានលើមន្ទុក2គួយឡើង 2S ឡើង2ដងនៃអាមុនដែរបើកើតមន្ទុក2ដងកម្លាំងដែលមានលើមន្ទុកគួយ2ដងណាបើកើតវា3ដងបាទ3គួយកម្លាំងឡើង 3S 4គួយវាឡើង 4S ការធ្វើពិសោធន៍នេះមាន វាបញ្ជាក់នៅអន្តន័យ2បញ្ជាក់ថាទី1នៅក្នុងលំហដែលយើងដាក់បន្ទុកគុយចូលទៅនោះគឺមានដែនអកិសនីឬវាមានកម្លាំងអកិសនីអានឹងមួយបញ្ជាក់ថាវាមានដែនទី2ការបង្កើតតម្លៃបន្ទុកគុយហើយយើងឃើញមានការកើនឡើងនៅតម្លៃកម្លាំង F សមមាទទៅនឹងការបង្កើតតម្លៃបន្ទុកហ្នឹងអានឹងវាបញ្ជាក់មួយទៀតថាដែនអកិសនីនៅក្នុងលំហហ្នឹង ណែហើយនៅពីពីក្នុងលំហរហ្នឹងវាសាក់មួយម៉ាត់បាទសំដោះអាវាវិថេពួកអីវិពួរអឺបង្កើលបន្ទុកគួយវាកើនកម្លាំងអញ្ចឹងបាននេថាអឺហ្នឹងថេហើយបាទអឺថេម៉ែនេអឺនៅត្រង់ចំណុចដែលយើងដាក់ទៅឧទាហរណ៍ចំណុចអមហ្នឹងហើយយើងបង្កើលបន្ទុក វារងកម្លាំងអញ្ចឹងបញ្ជាក់ថាបន្ទុកគุยត្រង់បញ្ជាក់ថាដែនអក្សរសាស្ត្រតង់ចំណុច MBT ពីពួរបន្ទុកពួរកម្លាំងនឹងវាសាមញ្ញទៅនឹងបន្ទុកអញ្ចឹងទីអាចសន្និដ្ឋានថាដែនអក្សរសាស្ត្រនៅត្រង់អញ្ចឹងតាមការពិសោធន៍នេះបើខ្ញុំនិយាយមិនត្រូវទៀតតាមការពិសោធន៍នេះយើងឃើញថាផលធៀបរវាង កំពឡាំងដែលមានអំពើទៅលើបន្ទុកហ្នឹងមានមានផលធៀបសមមាតបើមានបាទវាសមមាតបាទនេះថាបើមិនជឹងបង្កើនបន្ទុកឡើងពីគុយកំឡាំងឡើងពី S អឺហ្នឹងហើយកំឡាំងឡើងពី S បាទបើយើងបង្កើនបន្ទុកឡើង3គុយកំឡាំងឡើង3 S អីបសន្នាយើងបតាបកើមិនទុកកម្លាំងនឹងក៏វាកើតដែរអញ្ចឹងយើងឃើញថាផលធៀបកម្លាំងនឹងបន្ទុកនេះគឺមានតម្លៃទេសមហមទេដែលជាផលធៀបបន្ទុកនឹងកម្លាំងនឹងបន្ទុកនៅត្រង់ចំណុចអមនឹងឯងគឺគេឲ្យឈ្មោះថាដែនអកិសនីត្រង់ចំណុចអម ត្រង់ចំណុចដែលយើងដាក់បន្ទុកគួយចូលទៅទៅហ្នឹងអញ្ចឹងដែនវាអត់ប្រែព្រួលទេត្រង់ចំណុចមួយគ្រូបានបញ្ជាក់ឲ្យថាវាជាដែនស្តាទិកណាប្រាប់ថាលំហហ្នឹងវាមានដែនចេញពីបន្ទុកគួយណាមួយតែគេមិនបាននិយាយទេណាអញ្ចឹងឧទាហរណ៍លំហហ្នឹងវានៅក្បែរបន្ទុកគួយនេះទៅណាអញ្ចឹងអាអាចចំណុចបន្ទុកតូចគួយដែលយើងហៅបន្ទុកសារលបងយកទៅដាក់ឧបសោធន៍ហ្នឹង គឺដាក់ត្រង់ចំណុច M អញ្ចឹងយើងពិសោធន៍ទៅក៏រកឃើញដែរនៅករណីស្ដង់ចំណុច M វាអត់ប្រែប្រួលទេគឺវាថេណាវាស្មើនឹងផលធៀបកម្លាំងហើយនឹងបន្ទុកដែលយើងដាក់ចូលទៅហ្នឹងអញ្ចឹងត្រង់ចំណុច M ហ្នឹងវាប្រែប្រួលកម្លាំងកាលណាយើងប្រែប្រួលបន្ទុកប៉ុន្តែផលធៀបវាគឺថេផលធៀបកម្លាំងនឹងបន្ទុកគឺថេផលធៀបកម្លាំងនឹងបន្ទុកនឹងឯង ដែលគេហៅថាជាដែនអគិសនីត្រង់ចំណុចអមបាទអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតណាការធ្វើពិសោធន៍បាទការធ្វើជួយពិសោធន៍ហ្នឹងគឺវាបញ្ជាក់នៅអត្តន័យ2គឺទី1បញ្ជាក់ថាត្រង់ចំណុចអមមានដែនអគិសនីនិងបញ្ជាក់ថាផលធៀបកម្លាំងធៀបនឹងបន្ទុកសារល្បងតម្លៃបន្ទុកសារល្បងដែលដាក់ត្រង់ចំណុចអមហ្នឹងវាមានតម្លៃទេហើយ ដំណ ্লাই ថេនឹងអីគេហៅថាដែនអកិសនីអញ្ចឹងមិនមែនមានទេថាដែនអកិសនីវាមានដំណ ্লাই ថេត្រង់គ្រប់ចំណុចទេដែនអកិសនីមានដំណ ্লাই ថេតែត្រង់ចំណុចមួយទេកាលណាយើងយកអឺបន្ទុកគួយទៅដាក់ត្រង់ចំណុចផ្សេងទៀតណាគឺការប្រសោតនឹងគឺនឹងរកឃើញដែនអកិសនីត្រង់ចំណុចផ្សេង បាទដែនគិសីតង់ចំណុចផ្សេងមួយទៀតហ្នឹងក៏វិធេយ៍ដែរប៉ុន្តែគាត់ដែនគិសីតង់ពីរចំណុចហ្នឹងវាអត់បាទវាអត់ស្មើគ្នាទេបាទវិធេយ៍វិធេយ៍សម្រាប់តែចំណុចមួយណាបាទការថេនឹងឯងត្រង់ចំណុចនឹងមួយនឹងឯងតែគេឲ្យឈ្មោះទៅដែនស្តាទិចហ្នឹងមានន័យអញ្ចឹងបាទវាអត់មានជាប់ទេទេវាអត់មានបែបប្រូតាមពេលទេទេអញ្ចឹងនេះហើយនិយមន័យដែនអគិសនីយើងសរុបមកវិញគឺ ដែលនិកិសនីត្រង់ចំណុច1គឺស្មើនឹងផលធៀបកម្លាំងដែលមានទៅលើបន្ទុកសារឡបងជាមួយនឹងតម្លៃបន្ទុកសារឡបងណាអឺស្មើ F/Q Q គេហៅលើលើ LaChaque ទៅមកនេះបន្ទុកសារឡបងឬក៏យើងអាចទៀងរក S ស្មើ Q/E ពីរហ្នឹងគឺទៅវិញទៅមក យើងនិយាយនេះគឺគំនិតដំណ োন គឺនៅត្រង់ចំណុច M ណាមួយបាទបើស្ិនតែយើងទៅសេឲ្យក្បោះក្បាយទៅគឺដាក់ M អញ្ចឹងមក S M ណាអេត្រង់ចំណុច M អឺត្រង់ចំណុច M គំនិតដំណងទីហ្នឹងអាគួយតូចនេះមិនមែនអ្នកបង្កើតដៃទេណាអាគួយតូចហ្នឹងគ្រាន់តែបន្ទុកគេយកមកធ្វើតេស្តទេនៃអាដៃដែលបង្កើតក្នុងលំហហ្នឹងគឺបង្កើតដោយបន្ទុកផ្សេង ទឹកជាមូលទីហោថាមានបន្ទុកគួយនៅក្បែរហ្នឹងគឺដែរនៅក្នុងរំមន់ហ្នឹងគឺបង្កើតដោយបន្ទុកផ្សេងនេះគាត់តែគេមិននិយាយនេះអាបន្ទុកគួយនេះគាត់តែបន្ទុកសាឡបងទេទោះបីវាអត់វាគាត់នៅត្រង់ចំណុចនៅក្នុងហ្នឹងក៏មានដែរអ្នកកិសនីដែរឲ្យតែមានអាគួយអ្នកបកើនេះអានេះការគួយអ្នកបកើអានេះគួយសម្រាប់ដល់យកមកធ្វើเตះទេច ਣ េតន់ណា បាទឥឡូវយើងមើលឯកសារនេះបង្កើតដោយចំណុចបន្ទុកមួយឯកសារនេះបង្កើតដោយចំណុចបន្ទុកបាទសមអេលីតូស្តាទិកឌីនឆាកុងទិល

chăng anh ấy dương sơn cô cối ní cứ chia chầm nội mình tục và coi ní chia chầm lợi mình tục đây tôi thọ tha anh ấy nên trong chầm lợi p inverter ឧបករណ៍ மோ តបាទនុធនេះយូធ inverter ចងាយ inverter ចងាយពី p ទៅ m បាទឧបមាថានេះចំណុច gol o ចា៎ បាទនេះគឺ vector ទីតាំងរបស់ចំណុច P ទៅ OP នេះ vector ទីតាំងរបស់ចំណុច M បាទនេះ vector ចំងាយ vector ចំងាយពីពី P ទៅ M ខ្ញុំហៅ r r PM ចឹងក៏បានដែរណា r PM ឬក៏ហៅ vector PM ហ្មងក៏បានដែរ បាទនេះហៅ vector ទីតាំងរបស់ចំណុច p យកមកហៅ r p អញ្ចឹងក៏បានដែរនេះគឺ r m បាទ r ហ្នឹងគឺ vector ទីតាំងហើយអញ្ចឹងបើយើងគិតតាមនិយមន័យមិញបើយើងចង់រក f ត្រង់ m មកកាដោយចំណុចបន្ទុក u អឺអ f អឺបាទ ណែអឺត្រង់អឹមដែលបង្កើតដោយបន្ទុកគួយបាញ់ là អឺអឹមទេចុះអឺគួយអឹមចេះក៏បានណែណែអឺគួយដាក់ចាំបបាក់វាដាក់ចេះហ្មងណែអឺបង្កើតដោយបន្ទុកគួយត្រង់ចំណុចអឹមក៏ខ្ញុំដាក់អឺអឹមដែរណា ប <Tâng> ាទអញ្ចឹងដើម្បីរក AM ហ្នឹងបាទគេត្រូវយកបន្ទុកសាក់លបងគុយបាទយើងយកបន្ទុកតេសបន្ទុកយកមកតេសយើងយកបន្ទុកតេសហ្នឹងមកដាក់កន្លែង M នេះអញ្ចឹងដាក់មកដាក់ដាក់មកដាក់កន្លែង M ហ្នឹងហើយយើងគណនាកម្លាំង FM សិនបាទកម្លាំង FM បាទគឺ f នៃគុយលើ m បាទ f ទៅគុយទៅ m ហី f នៃគុយធំលើគុយតូចគុយតូចគឺជាបន្ទុកសារឡងបន្ទុកធ្វើតេសអញ្ចឹងអាហ្នឹងគេហៅ fm អញ្ចឹងក៏បានដែរបាទអាហ្នឹងវាស្មើនឹងតាមច្បាប់គូលំណាតាមច្បាប់គូលំ គឺរសានិញយើងយកអាចឋានប្រសោតជាខ ճ ល់អញ្ចឹងយើងទៅសេអាខេគូលមកានឹងជា1ឬ4파이អេប្សឡុនសេរ៉ូអញ្ចឹងទៅឬក៏តុការទៅដែរក៏តុទៅបាទយើងយកគួយត្រង់ p ណាគុណនឹងគួយតូចត្រង់ m បាទលើនោមនៃវីតើខ្ញុំសេវីតើ p m ហ៎សេវីតើ a i ដែរបាទគុណនឹង อันนี้กิปបាទគននឹង vector គននឹង vector pm អញ្ចឹងដល់ពេលយើងចង់រកដែនអគិសនីបង្កើតដោយបន្ទុកគុយធំត្រង់ m ដែលខ្ញុំហៅ em ដែរហ្នឹងតាមយុ mn ័យទៅយក fm ចែកនឹងគុយសារលបងបន្ទុកទៅយើងយកមកធ្វើ test គឺបន្ទុកគុយតូចណាបាទអញ្ចឹងបន្ទុក គុយតូចនឹងយើងស្រួលចោលហើយព្រោះយើងយក FM ស្មើ1 4 π តោន0គុយធំគុយតូចឬនោមវិទ័រ PM ពីកុំព្យូទ័រ PM អញ្ចឹងស្រួលគុយធំចោលស្រួលគុយតូចចោលហើយអញ្ចឹងយើងស ਾਲ គុយ PM លឺ4 π អេបសីឡុន0នោមវិទ័រ PM ពី អញ្ចឹងអានឹងអីគេហៅដែរនិស្សិតនេះត្រង់ចំណុចអឹមបង្កើតដោយចំណុចបន្ទុកអុយត្រង់បេអញ្ចឹងវាអត់មានអាស្រ័យនឹងអុយទេអត់មានជាប់អាគុយតូចទេព្រោះហ្នឹងវាគ្រាន់តែជាបន្ទុកគេយកទួតទេតែគេយកបោះចោលហើយអត់មានជាប់នឹងអាស្រ័យនឹងអុយតូចហ្នឹងទេគឺវាអាស្រ័យនឹងបន្ទុកអឺត្រង់បេតែជាអ្នកបង្កើតដែរនិស្សិតនេះត្រង់អឹម បាទនៅក្នុងការអនុវត្តនៃ vector PM ហ្នឹងបាទគឺយើងយក vector RM ដក vector RP ណា vector RM ដក vector RP ហើយ vector ទីតាំងឧទាហរណ៍ថា RP ហ្នឹងមានកូអរដីណេសំដោះមានកម្ពស់ 2x p y z p បាទអញ្ចឹង RM

âm đỏ P O C Và giật âm đỏ giật P O nè nè anh ấy này vậy nè này này ដែលនេះនេះត្រង់អឹមបង្កោតដោយបន្ទុកអុយត្រង់បេដែរបើដូចគ្នាដែរបើសិនជាយើងបកទៅមើលអាអន្តរកម្មរវាងអុយតូចនិងអុយអងនិងអុយដឺជាស័យអុយអងអុយអុយអងត្រង់អឹមអុយដឺត្រង់អឹមអុយអងត្រង់អឹមអងអុយដឺត្រង់អឹមដឺហ្នឹងណា នឹងឲ្យយើងវើសិនយើងចង់រកដែនអកិសនីបង្កើតដោយអគុយអងត្រង់អឹមដើយើងចាត់ទុកអគុយដើនោះជាបន្ទុកសារលបងអគុយអងជាប្រភពដែនឃើញទេបាទអញ្ចឹងយើងរកទៅយើងយកអេសអងដើនោះចែកអគុយដើព្រោះអពុអគុយដើតើតួជាបន្ទុកសារលបងអញ្ចឹងរកទៅឃើញអើអងអឹមអើអងអឹមដើ មាននេមាននេថាជាដែនបង្កើតដោយបន្ទុកគួយអងត្រង់ចំណុច MD ឃើញទេចែកគួយដឺបាត់តើវាគឺសតគួយអងគួយអងគឺតើតួជាប្រភពបាទប្រភពដែនអេលីសតាស្តាទិកត្រង់ MD អូបើសិនយើងផ្ទុយមកវិញយើងចង់រកដែនបង្កើតដោយចំណុចបន្ទុកគួយដឺត្រង់គួយអងត្រង់មអងជាសាយត្រង់មអង Nhưng chẳng những dọc bùi ổn chứ mình tục xa là bọn mình. Chẳng những dọc à cầm lăng ép đưa ổn nâng. Bà, bà chạy bùi ổn mình. Chẳng kì ai cho xây thạc bà xanh chia dừng chọn rột ừ. Nè, ừ đứa ấm ấm ổn mình. Hắn thử dọc ép đưa ổn. Lứa bùi ổn. Nè, chẳng bị trình ឯកញ្ញាដកអោយព្រោះតើកម្លាំងពីនឹងវា ploi គ្នាណាដកកចែកទៅនៅសោះគួយដឿវិញឃើញណាគួយដឿអ្នកបកកើតលើ no computer m បាទមិនបាច់ដាក់ m ដឺ m អងទេដាក់ m អង m ដឺគៀបតើតព្រោះហ្នឹងប្រバイហ្នឹង m អង m ដឺបើយើងដាក់សញ្ញាដកទេຕະឡប់ m ដឺមក m អងវិញមក បាទអញ្ចឹងដែលអ្នកគិសនីបកកើតដោយចំណុចបន្ទុកគឺវាស្មើនឹងមេគុណសមមាច្បាប់គូលមកាឬឬក1ល4/8ដ្រុនសរោបើយើងនិយាយក្នុងខ ճ ោលគុយគុយអ្នកបកកើតយើងហៅគុយដែលជាប្រភពដែរហ្នឹងគុណនឹងវីតើចំងាយពីចំណុចបន្ទុកទៅដល់ចំណុចដែលយើងចង់រកដែរចែកនឹងចំងាយ លើកជាគិបបាទនឹងនិយាយពីទូទៅណាករណីបើសិនជាយើងយកចំណុចបន្ទុកហ្នឹងនៅត្រង់ពុលតម្រុយបាទឧទាហរណ៍ថាយើងយកចំណុចបន្ទុកខ្ញុំដាក់ពុយធំចុះត្រង់ពុលតម្រុយ បាទអញ្ចឹងប անի ថានេះយក P ត្រួន O បើ P ត្រួន O បាទ vector PM ក្លាយជា vector OM ហើយបាទកាលនេះនឹងគឺ vector PM ក្លាយជា vector OM ព្រោះបាទព្រោះ P ត្រួន O អញ្ចឹង vector OM កហើយ vector T

ដែលឥទ្ធិសាស្ត្រិកបង្កើតដោយរបាយបេតុងបាទក្នុងរបាយបេតុងនឹងចែកចេញជា2គឺរបាយបេតុងដាច់ឬក៏យើងហៅសំណុំចំណុចបេតុងបាទនេះករណីសំណុំចំណុចបេតុងបាទឬក៏ប្រព័ន្ធចំណុចបេតុងអញ្ចឹងណា ចំណាយគីនិយាយពីប្រព័ន្ធចំណុចបន្ទុកគឺសំនៅទៅលើរបាយដាច់ហើយបាទនេះថាប្រជុំចំណុចបន្ទុកមួយមួយវានៅឃ្លាតឃ្លាតពីគ្នាណាប្រព័ន្ធចំណុចបន្ទុកអញ្ចឹងឧបមាថាយើងដាក់ករណីពិសេសពេចហើយអឺគេអញ្ចឹងក៏បានព្រោះតើយើងមាន យើងមានចំណុចបន្ទុកច្រើនមានអុយអងពេលអុយអុយអងត្រង់ពេលអងអុយដឺត្រង់ពេលដឺអុយរហូតដល់អុយអិនត្រង់ពេលអិនអញ្ចឹងហើយយើងចង់រកដែរនៅករណីត្រង់អឹមបាទអញ្ចឹងវិធីគឺយើងប្រើតាម ទស្សនីសុពែពុយស្យងបាទគឺយើងរកដែនបង្កើតដោយចំនួនបន្ទុកមួយមួយអត់ហត់ដែនបង្កើតដោយអុយអងត្រង់ពេអងទៅតោះទៅយើងពឹករកដែនបង្កើតដោយអុយដឺត្រង់ពេដឺត្រង់អឹមបន្តមកដែនអុយត្រត្រង់ពេត្ររហូតដល់ដែនត្រង់អឹមបង្កើតដោយអុយអុយអិនត្រង់ពេអិនទៅនេះយើងរកម្ដងមួយម្ដងមួយមក

ត so, we'll so, we'll so, ោះនេះ computer RE អញ្ចឹងបាទអញ្ចឹងយើងអាចអឺទិសេជាស៊ីហ្ម៉ាពីព្រោះយើងអាចយើងយើងចង់រកដែន EM បាទ EM បកកើតដោយបន្ទុកចរន្តបាទចឹងយើងអាចទិសេថាវាស្មើនឹងស៊ីហ្ម៉ា EM អញ្ចឹងណា បាទដែលស៊ីហ្ម៉ានឹងវាសំទោសឲ្យរត់ពី1ដល់ n ដូចសន្ទោសប្រព័ន្ធចំណុចបន្ទុកនឹងមាន n ចំណុចបន្ទុកអញ្ចឹងអានេះគឺតំណាងបាទនេះថាវាស្មើនឹងអឺអងអឹមបូកអឺដល់ n រហូតបូកអឺដល់ m រហូតដល់អឺ n m អញ្ចឹងណាបាទអឺ i m នឹងគឺតំណាងឲ្យដែនបង្កើតដោយបន្ទុកណាមួយក្នុងប្របៃបន្ទុកប្រងចំនួន m ចានឹងវាស្មើនឹង អូឃអីល4파이អាប់សឡូនសេរ៉ូអ៊ីអឹមបាទវីអឹមលណោមវីអឹមឃី ដែលអនធំចំនួនបន្ទុកសរុបបាទហើយអា1 1/4ផាយអសរ៉ោនសេរ៉ូហ្នឹងវាទេទេយើងចើញមកក្រៅមកអូននេះខ្ញុំសេហើយតែយើងសេបានដូចនេះ nếu như 잡1 hoặc 4파이앱실론0 chỉnh មកបាទហើយនៅក្នុងហ្នឹង PEM ហ្នឹងវាជា vector ចំងាយអញ្ចឹងវាស្មើនឹង vector OM បាទ vector OM -- vector PEM - vector O PE OPE ឬក៏ជាងថាស្មើនឹង vector R - RE ねអានេះគឺ vector PEM vector ចំងាយពីចំណុចបន្ទុក Q ទៅចំណុច M បាទរក PE អង M អាហ្នឹងយក O M - OP អងមកឬក៏ R - RE អងមក PE DM Cứ EA- adder ចឹងទៅណាព្រោះនៅក្នុងគេឲ្យวิตើទីតាំងហ្នឹងទីតាំងวิตើวิตើទីតាំងរបស់ PA អងគឺ EA អងวิตើទីតាំងរបស់ PA เดគឺ EA เดរហូតដល់วิตើទីតាំងរបស់ចំណុច PN គឺ AN បាទនេះមិញយើងនិយាយពីករណីរបាយបន្ទុកដាច់ឬក៏ប្រព័ន្ធចម្លេចបន្ទុកឥឡូវយើងនិយាយពីករណីរបាយបន្ទុកជាប់វិញបាទបាទរបាយបន្ទុកជាប់គឺរបាយបន្ទុករាយនៅលើ solid បាទបាទរបាយបន្ទុករាយនៅលើ solid បាទមានរបាយរៀបនៅលើខ្សែលើផ្ដីក្នុងមៀតណាអញ្ចឹងឧបមាថាឥឡូវខ្ញុំនិយាយអត់តនិយាយករណីមួយណាទេគឺខ្ញុំនិយាយករណីទូទៅឧទាហរណ៍ថាយើងមានរបាយបន្ទុកជាប់ទីតាំងដោយអសតអសតហ្នឹងគឺមកពាក distribution នេះណា distribution អញ្ចឹង distribution ហ្នឹងគឺសំដៅទៅលើរបាយបន្ទុករាយនៅលើ solid បាទរាយនៅលើខ្សែលើដីឬក៏ក្នុងមេតតែយើងមិនបញ្ជាក់ថាមួយណាទេយើងដាក់តំណាងឲ្យ D សអ D នេះបាទសអ D ក្បាច់គេនេះចូលមកថាយើងមានរបាយបន្ទុក D ហ្នឹងបាទហើយយើងចង់រកដែរត្រង់ M អញ្ចឹងវាសម្ដែងគ្នានឹងប្រព័ន្ធចំលេចបន្ទុកតាតែទេព្រោះថាប្រព័ន្ធចំលេចបន្ទុកយើងបើសញ្ញាស៊ីកម៉ាពួកចំលេចបន្ទុកនឹងវានៅដាច់ដាច់ពីគ្នាតែករណីរបាយបន្ទុកនៅនៅលើ solid នៅហៅរបាយបន្ទុកជាប់ហ្នឹងគឺរបាយបន្ទុកហ្នឹងគឺវាបង្កឡើងដោយចំលេចបន្ទុករាយជាប់ជាប់គ្នាពេញវិមាត្រនៃ វិញវិមាត្រនៃសូលីតហ្នឹងអញ្ចឹងដល់ចាប់ផ្ដើមចេញពីធាតបន្ទុក1តំណាងគឺធាតបន្ទុកត្រង់ចំណុច P ណាធាតបន្ទុកត្រង់ចំណុច P ដែលវាមានតម្លៃបន្ទុក D គុយ P អញ្ចឹងធាតបន្ទុកត្រង់ចំណុច P ហ្នឹងវាបង្កើត

ព្រោះជាដែនបង្កើតដោយធាតបន្ទុកមួយនៃរបាយបន្ទុកវាមិនមែនជាដែនបង្កើតដោយរបាយបន្ទុកទាំងមូលឡើយទេវាជាដែនបង្កើតដោយផ្នែកតូចមួយនៃរបាយបន្ទុកអញ្ចឹងយើងហៅយើងហៅ DAM បាទ Differential នៃដែនព្រោះជាដែនបង្កើតដោយធាតបាទ Differential មួយនៃបន្ទុកសរុបអញ្ចឹងអា DAM ហ្នឹងស្មើអី បាទ DOM នឹងយើងគិតតាមនីយមន័យគឺយើងយកបន្ទុក D គុយត្រង់ P ដែលអ្នកអ្នកបកកើតនឹងយើងដាក់មេគុណវាខាងមុខនេះមកឬចំងាយពីចំណុច P ទៅដល់ M ទៅជា GP ស្មើគុណ3គុណ1

ឯកតអាយភីអញ្ចឹងយើងទុសទេទៅវាវែងអញ្ចឹងខ្ញុំអត់ទុសទេទៀតកុំវីតទីតាំងទេខ្ញុំសេះជាវីតចំងាយពេមទៅតែម្ដងងាយស្រួលសុសទេអញ្ចឹងដល់ពេលយើងចង់រកដែនបាទត្រង់អឹមសរុបបាទដែនត្រង់អឹមបង្កើតដោយរបាយបន្ទុកដេទាំងមូលបាទយើងហៅអឺអឺនៃរបាយបន្ទុកដេឬលឺអឹមហ្នឹងយើងហៅអឺអឹម សរុបគឺវាទៅស្មើអាំងតេក្រាលដអមនឹងឯងណាអាំងដាដអមតែដែនកំណត់មិនមែនកំណត់តាមចំណុចអមទេណាបាទដែនកំណត់គឺកំណត់តាមចំណុច p ព្រោះ p ជាធៀបបន្ទុកនៅលើរបាយបន្ទុកដែលជាប្រភពដែនអញ្ចឹង p គ្រប់ p នៅលើរបាយបន្ទុកបាទណាគ្រប់ p នៅលើរបាយបន្ទុក បាទយើងអាចទៅសរសេមកសមីការនេះណាតែនត្រង់ m ស្មើ1/4ផាតអនសេរ៉ូអានទីករាល់លើរបាយបន្ទុក d បាទ pm ឬ pm គីប d គួយ p បាទយើងសរសេ d គួយ d គួយ p ចេញក្រៅមកដើម្បីបញ្ជាក់ថាដែនកំណត់ហ្នឹងគឺលើ p p ជារបស់ របាយបន្ទុក D បាទអញ្ចឹងករណី D ជា solid 3វិមាត្រណាករណីអឺរបាយបន្ទុកក្នុងមេធករណីរបាយបន្ទុកបាទ របាយបន្ទុកគីសនីក្នុងមានកាណីរបាយបន្ទុកគីសនីក្នុងមានបាទអាហ្នឹង d ជាមានវេហ៎ d ក្លាយជាមានវេហ៎ d គឺជាមានវេបាទមាននេះថាឧទាហរណ៍ថានេះគឺជាដុំ solid ដែលមានរបាយបន្ទុក chẳng ấy để miệt đầu bài một tục của thỏa này chia chấm mệt âm. chớng cả này cứ chấm nua đầu bài một tục đế đòi miệt về chớng ăn đi gà lừa miệt về chớng dương thử chấm nua à để cùi pê nắng đào ấy rô pê để tổ đấy, đòi rô pê để tổ chẳng ăn đi gà cứ ăn bay vì miệt và អ ó ករណីទី2ករណីរបាយបន្ទុកអគិសនីបាទលឺផ្ទៃបាទ this is spongy ចឹងឧបករណ៍នេះបាទផ្ទៃហ្នឹងមិនបាច់ផ្ទៃเรียบទេផ្ទៃកោងមិនក៏បានដែរណាឲ្យតែវាមានតែ2វិមាត្រ នៅមកថានេះជាផ្ទៃ S មានបន្ទុកកិស្ណីរាយរឿនឹងអញ្ចឹងករណីនេះនឹងរបាយ D ជាផ្ទៃ S ណាយកធរនេះជាចំនួន M យើងចោលរោដែនអញ្ចឹងយើងធ្វើអាំងដេក្រាលលើផ្ទៃអញ្ចឹងយើងជំនួសស្ទេគុយ P នឹងដោយស៊ីហ្ម៉ាដេ S ស៊ីហ្ម៉ានឹងគឺដងស្ទេលើបន្ទុកលើផ្ទៃអានឹងយើងដឹងហើយបាទអញ្ចឹងអាំងដេក្រាលលើផ្ទៃ S D ជាផ្ទៃ S នឹងករណីទី3បាទបន្ទុកករណីបន្ទុករៀបលើខ្សែបាទរៀបលើខ្សែរៀបតាមប្រវែងបាទអញ្ចឹងបាទឧទោថាបាទលេខជាប្រវែងជាខ្សែ បាទហើយតាមក៏បណ្ដោយប្រវ៉ៃខ្សែហ្នឹងមានបន្ទុកអគ្គិសនីអ៊ីចឹងមកបាទចន្លោះនេះជាចំណុច M នេះប្រវ៉ៃខ្សែ L បាទចឹងដែរអ្នកអគ្គិសនីត្រង់ M បង្កើតដោយខ្សែ L ហ្នឹងគឺយើងធ្វើអាំងតេក្រាលលើប្រវ៉ៃហ្នឹងមកយើងជំនួស dP ដោយ បាទឡាំដា PDL បាទឡាំដាពេលគឺដងស្ទេបន្ទុកលើប្រវ័យចឹងហ្នឹងអង្ការមួយជាន់ទេណាបាទពួកអង្ការលើប្រវ័យ

បាទជាងឃើញករណីបាទករណីបន្ទុកអវិជ្ជមានជាងឃើញអឺវិទ្យាដែនគឺតម្រង់ទៅរោបន្ទុកអគិសនីអញ្ចឹងគ្រប់ចំណុចបាទនៅក្នុងលំហជំនាញបន្ទុកអគិសនីដកជាងឃើញថាវិទ្យាដែនអគិសនីហ្នឹងតម្រង់ទៅចំណុចបន្ទុក អញ្ចឹងបើសិនយើងភ្ជាប់ចម្លេចអស់ហ្នឹងទៅវាឃើញជាបន្ទាត់បាទឃើញជា Vector តម្រង់ទៅរោបន្ទុកអគិសនីអវិជ្ជមានណាហ្នឹងឯងគឺជាខ្សែដែនអគិសនីចម្ពោះបន្ទុកអគិសនីអវិជ្ជមានគឺជាបន្ទាត់ត្រង់ដែលកាត់តាមចំណុចបន្ទុកបូកកូនយ៉ាងដូចដែរ បាទនេះបន្ទុកបោកបន្តបន្ទុកបោកវាចេញក្រៅវាមិនចូលទៅក្នុងបន្ទុកទេគឺវាចេញក្រៅទៅវិញជប់នេះបាទវាកើតគ្រប់ចំណុចនៅក្នុងលំហហ្នឹងគឺវាមានបេតទ័រដែរចេញក្រៅចេញពីបន្ទុក នឹងចំណុំចំណុចក្នុងលំហបាទបែកចែងពីបន្ទុកបញ្ជាក់ថាគ្រប់ចំណុចទាំងអស់មាន vector ដែលនេះសានីចែងក្រៅចំពោះបន្ទុកវិជ្ជមានបាទសម្រាប់បាទចំណុចបន្ទុក2និយាយហៅ dipole បាទចំពោះ dipol បន្ទុកអកិសនី2 1បូក1ដកគឺដែលអកិសនីខ្ញុំមើលស្ពេចរបស់វាទាំងបាទគឺវាមិនជាជាបន្ទាត់ត្រង់បាទតិចទេវាជាខ្សែកោងអញ្ចឹងខ្សែដែនចំពោះបន្ទុកបូកឬដកនៅតែឯងអាហ្នឹងគឺជាបន្ទាត់ប៉ុន្តែសម្រាប់បាទ dipole ករណីយើងយកបន្ទុក +1 -1 ដាក់ក្បែរគ្នាអញ្ចឹងខ្សែដែនរបស់វាមិនមែនជាបត់ទេទេមានន័យថាបើសិនយើងចង់រកដែននគិសនីត្រង់ចំណុចណាមួយនៅក្នុងលំហបាទឧទាហរណ៍ថាយើងរកត្រង់ចំណុច m កន្លែងនេះចា៎ ចង់គូទ័រដែរនៅករណីត្រង់ចំណុច M ហ្នឹងត្រូវគូសឲ្យប៉ះជាមួយនឹងខ្សែដែរបើតោះនេះអមអងណ៎អររៀងគូសត្រង់ M ដើរនៅនេះចោះឆ្ងាយពីគ្នាចឹងគូសបន្ត ហេតុអីបានហេតុអីបានយើងត្រូវគូអញ្ចឹងបាទពីព្រោះខ្សែហ្នឹងវាកើតចេញពីសំណុំចំណុចបន្ទុកបាទខ្សែហ្នឹងកើតជាពីសំណុំចំណុចបន្ទុកដែលត្រង់ចំណុចបន្ទុកនេះមួយនេះមួយហ្នឹងគឺមានដែនគិសនីដែវាទៅដែនគិសនីហ្នឹងវាត្រូវស្ថិតនៅលើបន្ទាត់ប៉ះជាមួយនឹងខ្សែហ្នឹងឃើញទេបាទ ឬ .m3 នៅនេះខ្ញុំគូឲ្យនៅឆ្ងាយឆ្ងាយពីតិចណាតើនគិសនីតង់សម្រាប់ m3 គឺគ្រប់ចំណុចណាក៏ដោយគឺទើបតើនគិសនីទើបប៉ះជាមួយខ្សែដែរ បាទសួរថាហេតុអីបានយើងចាំបាច់សិក្សាខ្សែដែនហ្នឹងអត្តន័យរបស់វាគឺក្នុងលំហដែលមានបានមានខ្សែដែនហ្នឹងញឹកបច្ចាកថាខាងតង់ស្ទេដែននៅគិសនីត្រង់កន្លែងហ្នឹងគឺវិធមណាបើមិនជាខ្សែដែនត្រង់ចំណុចនៅត្រង់ក្នុងលំហណាមួយវាង្វើលបាទបច្ចាកថាដែនគិសនីត្រង់តំបន់ហ្នឹងគឺខសោយឧទាហរណ៍នៅក្នុងរូបនេះ អូនឃើញនៅក្នុងតំបន់នេះខ្សែដែនវាញឹកទៅនេះបាទឧទាហរណ៍ដល់យើងមើលផ្ទៃត្រង់ចំណុច A នេះគឺមានខ្សែដែនបាទករណីញឹកបច្ច័យថានៅក្នុងតំបន់ហ្នឹងគឺមានទាំងតង់ទេដែនខ្លាំងតែបើដល់អានេះវិញយើងឃើញ ខ្សែដែនហ្នឹងវាអឺវើលជាងអញ្ចឹងបច្ចាក់ថាតំបន់នៅលើផ្ទៃ B ហ្នឹងគឺមានអង្គបង់ស្ទេដែននៅក ਿਸ ដីខោយបាទបាទការពិនិត្យស umn ុំខ្សែដែនហ្នឹងរូបភាពខ្សែដែនហ្នឹងគេហៅតូបូក្រាហ្វីនៃដែនយើងដល់បកតែមិនទេយើងហៅតានហ្នឹងទៅ topography នៃដែនហ្នឹងគឺការពិនិត្យរូបភាពខ្សែដែនលក្ខណៈខ្សែដែនដើម្បីសម្គាល់ថាដែនកន្លែងហ្នឹងវាខ្លាំងឬក៏ខ្សោយបាទនេះនិយមន័យខ្សែដែនខ្សែដែនគឺសម្ដៅខ្សែដែនវិទ្យាសាស្ត្រនេះដូចញោមបានបកប្រយោគហ្មងចឹងខ្សែដែនវាជាខ្សែដែននៅបាទវាជា ខ្សែកောင်းឬកោជាបតតបាទដែលត្រង់គ្រប់ចំណុចនៅលើខ្សែឬកោលឺបតតហ្នឹងវាមានវិទើដែរនិកិសនីប៉ះជាមួយនឹងបតតឬកោខ្សែនោះបាទអញ្ចឹងបើសិនយើងគិតតាមផលគុណពីវិទើឧបមាថាអានេះវិទើអមបាទវិទើអមវាទៅប៉ះជាមួយនឹង ខ្សែកោងត្រង់ចំណុច M តោះនេះមកហៅចំណុច M អញ្ចឹងប្រវែងដោតមួយនៃចំណុច M នៅលើខ្សែហ្នឹងគឺគេហៅ DL ត្រង់ M ណា DL ត្រង់ M បាទអញ្ចឹងលោតនេះគឺ DL DL នឹងគឺធៀតធៀតប្រវាយបាទនៅលើខ្សែដែតអញ្ចឹងយើងឃើញថាបើអឺអមវាប៉ះជាមួយខ្សែដែនត្រង់អមអញ្ចឹងអា Victor អឺអមហ្នឹងវាត្រូវស្របពួកវានៅលើបន្ទាត់ប៉ះហ៎អញ្ចឹងវាត្រូវស្របជាមួយនឹងធៀតប្រវាយបាទ DL ត្រង់អមអញ្ចឹងបើវាស្របគ្នាប្រហែលវិធីផលគុណហ្នឹងគឺត្រូវស្មើ0 បាទអាហ្នឹងគឺចេញយើងទាញចេញពីនិយមន័យខ្សែដែននេះណាខ្សែដែនគឺប៉ះបាទដែនសุปเปอร์ម៉ាកខ្សែដែនដែនគឺត្រូវតែគឺត្រូវប៉ះទៅនឹងខ្សែកោងមួយដែលគេឲ្យឈ្មោះថាខ្សែដែនបាទអញ្ចឹងចេញពីនិយមន័យហ្នឹងគឺយើងទាញបានសមីការហ្នឹង DL * n អឺស្មើ0ពោះ អឺនិង DL ក្នុងចំណុចមួយនៅលើខ្សែដែនទស្របនេះបើយើងគិតនៅក្នុងដេកាតឧទាហរណ៍ថាបើយើងស្េះក្នុងដេកាតបាទក្នុងក្នុងកូនដេកាតណា ប arc ក្នុង coordinate r ហ្នឹងគឺមានកម្ពស់3អឺ x អឺ y អឺ z ហើយដល់ dl ហ្នឹងគឺ dx dy dz អញ្ចឹងបើយើងធ្វើប្រហែលវិធីអឺបាទ dl ផ្កាប់អឺឬក៏អឺ cặp ở của bạn ấy mà sốn vì sao mà mô nâng được con đã chết hết cứ dừng dọc để ích để gây để giật quần áo ấy, ở ích gây và dừng phở tạm để tèm mình nóng trong việc cười và giật để

và đo ở giật để ích nâng công phố dòng tỷ bấy rạch. Dx đo ở x đầy rạch. Sma Đấy nế. Sma sồn. cứ công phố dòng. Sồn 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 nâng ấy. Chẳng thay dựng tiên bàn. Bà ơ ở

យ <triesijk chapter 17> ៉ាង3ហ្នឹងដែលយើងទាញមកណានេះណាទាញមកនេះអានឹងឯងគេហៅសមីការディフィរ៉ង់សៀលបាទសមីការディフィរ៉ង់សៀលនៃខ្សែដាច់

Linh đối Sơn. Và Đức Sơn. Bạn chân bởi trong khúc sai đai này, bà bởi trong khúc sai đai này, Aki Sini, nè, nà mối cứ dương thời tiên chân bì xa mây cạc sai đai nè. បាទជាជាសមីការទីវ៉រងសិនហ្នឹងហើយយើងទៅសរសេរបានជាសមីការតែជាខ្សែដែនដែលជាដំណាក់ដំណងរៀបក្អរណេចំណុចក្នុងលំហហើយយើងសង់ខ្សែកោងនៃសមីការហ្នឹងទៅគឺយើងបានរូបរាងនៃខ្សែដែនហ្នឹងអាហ្នឹងបើយើងប្រើដេកាតបើយើងអាចប្រើក្អរណេផ្សេងទៀតឧទាហរណ៍ស៊ីឡាំងឬក៏ស្វែរយើងគឺតាមនឹងមកហើយបើស៊ីឡាំងគឺយើងប្រើកំពូសង់ ờ nó cứ ờ rỗ, ờ phi, ờ và được có những ai sẽ ờ ờ tệt ta, ờ có ba này để dựng đồ rỗ thì phi thì ta chẳng thề. Ở đây ớ những đấng này cứ đề rỗ, rỗ để phi, D gọi ta, để giật những ai tin rọc, sau mấy cá đi về rong sél được non cỏ để xịt láng. dương bậc mấy sẽ đáy nước nông có này xin lăng. Nhưng ách bờ có này sphere, là cổ này sphere, cứ ớ, chúng ta sẽ chỉ ớ e, ớ để ta ớ phí, đề ớ là cứ đề e, Bạn, e đề đề ta, à, dòng thì bây biết cứ e xin đề ta đề phí, បាទហើយយើងបង្កើតដូចគ្នាអញ្ចឹងគឺតើមានសមីការ دي فرانس செல் វាហើយយើងអាចរកសមីការខ្សែដែតនៅក្នុងកោរេស្វែហើយអូខេនេះគឺខ្ញុំកំហាញអំពីរបៀបរកសមីការ دي فرانس செல் នៅខ្សែដែតហើយនឹងរកសមីការខ្សែដែតអញ្ចឹងវាចេញពីនិយមន័យយើងទាញបានសមីការ دي فرانس செல் របស់វាហើយយើងចង់ក្រោយបាននឹងទាញរកសមីការខ្សែដែត បានសមីការខ្សែដែនហើយបានយើងសង់ខ្សែកោងឬក៏សង់ក្រាបនៃសមីការហ្នឹងហីเติបឃើញរូបរាងខ្សែដែនណាគឺเติបឃើញរូបរាងខ្សែដែនណរៀងជាស្អីជាស្អីហ្នឹងទៅមួយទិដ្ឋកាហើបំពុងបាទទីបឌឺស្មបំពុងដែន បាទអឺទីបដជាមយើងហៅកំពង់ដែនកំពង់ដែនហ្នឹងមកន័យថាជាសំណុំខ្សែដែនបាទដែលវារីយបាទវារីយនៅលើសំបកនៃបាទសំបកនៃស៊ីឡាំងឬក៏ប៉ុបសំបកនៃអឺសូលីតអញ្ចឹង lain ខ្សែដែននៃរីយនៅលើនឹង ពីបង្កបានជារបាយខ្សែដែនទៅនេះនៅលើខ្សែបិទຫນ້າមួយបាទចុងខ្សែដែនហ្នឹងវារៀបនៅលើកងទួ្វហ្វេមេកងទួ្វសេ យើងសំណុំខ្សែដែតបាទឡងសោមដេលីដែលថាត់នៅលើខ្សែបတ်ណាមួយខ្សែបတ်សេបាទវាវាវាបង្កើតបានជារបាយខ្សែដែតនៅលើផ្ទៃ វាបង្កើតបានជារបាយខ្សែដែតនៅលើផ្ទៃលក្ខណៈបែបនឹងឯងដែលគេហៅថាជាបំពង់ដែតបាទដូចបង្ហាញក្នុងរូបនេះអញ្ចឹងបំពង់ដែត Tip the charm គឺជាសំណុំខ្សែដែតដែលរៀបនៅដែលអឺបាទឆ្លងកាត់ខ្សែបិទហើយបង្កើតបានជាការរៀបនៅលើផ្ទៃ បាទអានេះគេហៅថាបំពង់ដែនតោះយើងមើលចំណុចទី3លក្ខណៈស៊ីមេទ្រីនៃដែនបាទលក្ខណៈស៊ីមេទ្រីបាទនៃដែនអេលិកត្រូស្តាទិក ដែលដែនតេនឹងគឺដែនលេខទស្សនវិទ្យាទេហើយបាទយើងបានដឹងហើយថាការពិក្នុងមេរៀនទី1ត្រង់ចំណុចប្របៃបន្ទុកខ្ញុំភ្ជាប់ជាមួយនឹងលក្ខណៈស៊ីមេទ្រីនៃរបាយបន្ទុកខ្លះបាទនៅក្នុងនេះគេបញ្ជាក់ថារបាយបន្ទុកខ្លះគឺវាមានប្លង់ស៊ីមេទ្រីឬប្លង់អង់ទីស៊ីមេទ្រីអញ្ចឹងតាមរយៈលក្ខណៈ នៃរបាយមិនទុកនឹងឯងដែលធ្វើឲ្យដែនអកេសនីបង្កើតឲ្យរបាយមិនទុកដែលមានប្លង់ស៊ីមេទ្រីក៏ប្លង់អង់ទីស៊ីមេទ្រីនឹងវាមានលក្ខណៈស៊ីមេទ្រីទៅតាមរបាយមិនទុកនោះដែរបាទហេតុអីបានជាយើងត្រូវសិក្សាលក្ខណៈស៊ីមេទ្រីនៃដែនដែលទាញដោយយោងទៅលើហេតផលស៊ីមេទ្រីនៃរបាយមិនទុកបាទយើងមើលចំណុចទី3.1នេះ utilização de symmetry e anti symmetry ការប្រើប្រាស់លក្ខណៈស៊ីមេទ្រីឬក៏លក្ខណៈអង់ទីស៊ីមេទ្រីបាទគឺក្នុងខេទផលដើម្បីករណីដែរនេះបាទអញ្ចឹងគេថាលើកាល់គីដូសមអប៉ាគានៃអង់ទីក្រាលេសូសបាទអសេ penible បាទអញ្ចឹងគឺថាការកិរណីដែរដោយទាញចេញពីអាំងដេក្រាលជារឿយៗឬក៏ជានិច្ចកាលគឺវាមានការលម្បាក់ហេតុអីបានគេនិយាយអញ្ចឹងដូចយើងបានឃើញទេថានៅក្នុងការកិរណីដែរក្នុងករណីបង្កើតឲ្យរបាយបន្ត គឺបើយើងគណនាតាមអាំងតេក្រាលវាបើរបាយមិនទុកលើខ្សែវាមិនអីទេអាំងតេក្រាលតាមមួយជាន់ទេណាអាំងតេក្រាលមួយជាន់ក៏ពិតមែនក៏ប៉ុន្តែនៅពេលដែលយើងសរសេរជាកំពស់ហ្សងណាអរិគញុំនិយាយករណី ដ so ែលបកើដោយខ្សែពេលអនឯងប្របែក Victor PM ឧទាហរណ៍ថាឥឡូវ Victor PM ក្នុងដេកកាតចោះមិនងាយអត់អត់ទាន់ងាយដល់កអេស៊ីឡាំងឬក៏ស្វែឧទាហរណ៍ថាលំហាត់ហ្នឹងប្រើកអេដេកកាតអញ្ចឹងពេលយើងប្របែក Victor PM ទៅគឺវាចេញកំពុសង3បាទចា៎ ប uh, ាទនេះវិជិញអាំងឌីក្រាល XP បាទ XP XM - XP អញ្ចឹងទៅបាទអាំងឌីក្រាល to the L ឥឡូវខ្ញុំខ្ញុំបាច់សរសេរលម្អិតទេគ្រាន់តែដឹងថាសរសេរ3កំពូលផងពូវីទ័រ PM ហ្នឹងមាន3កំពូលផងអញ្ចឹងសំបីតាអាំងក្រាមមួយជាន់ក៏ឲនតែត្រូវធ្វើ បីកម្ពស់2ដែរបាទនេះទៅធ្វើបីដងដែរចូលបើកនៃអងដា2ជាន់អាតូម៉ាថែរបាយបន្ទុកបង្កើតសំទោសដែនបង្កើតឲ្យរបាយបន្ទុកលើផ្ទៃអញ្ចឹងមកអងដា2ជាន់3ដងចូលបើលើមៀតអឺនេះដូរទៅជាស្មាញ់លើផ្ទៃដូរជាស៊ីកម៉ាលើមៀតដូរទៅជារ៉ូ អងដា3ជាន់3ដងពុ3 3កំពូលស្ងអញ្ចឹងបាននិយាយថាបើសិនយើងកេញនេះដល់ដោយប្រាអងដេក្រាសុទ្ធតែម្ដងគឺវាមានការលំបាក់ចំណាយពេលយូរទៅនេះចំណាយពេលយូរអញ្ចឹងក្នុងករណីដែលរបាយបន្ទុកវាមានលក្ខណៈស៊ីមេទ្រីជាប្លង់ឬក៏ប្លង់ស៊ីមេទ្រីឬក៏ប្លង់អនទីស៊ីមេទ្រី គេឲ្យយើងចេះមើលភាពស៊ីមេទ្រីហ្នឹងដើម្បីអីណ៎ដើម្បីអីគឺដើម្បីសំរួលក្នុងការគណនាហ្នឹងដើម្បីកាត់បន្ថយក្នុងការគណនាហ្នឹងឧបមាថាតាមលក្ខណៈស៊ីមេទ្រីយើងរកឃើញថាដែរអ្នកគិសានីហ្នឹងវាមានកម្ពស់ស្ងតតាមទិសហ្នឹងណ៎តាមទិសហ្នឹង អ <mí> ញ្ចឹងបើបើយើងសកស្អាតតាមលក្ខណៈស៊ីមេទ្រីទៅរោគឃើញថាដែរនៅគីសនីបង្កើតឲ្យរបាយបន្ទុកនោះមានទៅតាមទិសហ្សេតអញ្ចឹងអាពីរនេះយើងបាច់កេនីទៅអីអញ្ចឹងវាកាត់ប៉ថយនេះវាកាត់ប៉ថយវាអត់ជារួចពីការធ្វើអាំងកាទេព្រោះតែវាកាត់ប៉ថយចំនួនក្នុងការកេនីអាំងតេក្រាលអានឹងហេតផុលណាហេតផុលអញ្ចឹងកន្លែងនឹង អ្នក classu ទាំងលោកខ្ញុំប្រាប់មើលអាភិបស៊ីមេទ្រីហ្នឹងអញ្ចេះមើលបងអូនឯងមិនចេះមើលទេអូនឯងធ្វើអង្ការទាំង3ទៅហើយបើគេធ្វើ10នាទីបងអូនឯងធ្វើកន្លះម៉ោងទៅអាហ្នឹងដល់យោងហេតុផលថាបងអូនមិនចេះមើលអញ្ចឹងវាអត់មានអីដែលយើងធ្វើកើតទេព្រោះតែយើងចំណាយពេលយូរដល់ប៉ណ្ណាគេធ្វើ10នាទីយើងធ្វើ 3 40នាទីទៅព្រោះយើងក Ệ នីអង្ការ3គឺក Ệ នីអង្ការ6ឧទាហរណ៍ចឹងណាបាទប៉ុន្តែគ្រាន់ថារបាយមិនຕົកផ្លាស់ក៏វាអត់មានលក្ខណៈស៊ីមេទ្រីដែរអានោះគឺយើងត្រូវធ្វើអាំងតេក្រាលទាំងអស់ចឹងទៅប៉ុន្តែបើវាមានលក្ខណៈស៊ីមេទ្រីយើងត្រូវចេះទាញយកលក្ខណៈស៊ីមេទ្រីវាមកប្រើដើម្បីសរុបក្នុងការក Ệ ធនណាដើម្បីក Ệ នីបាទ បាទនៅក្នុងគ្លៀហ្នឹងខ្ញុំមិននិយាយទាំងអស់ទេណាខ្ញុំនិយាយត្រួសៗទៅណា E kong rien L o utility resilience distribution kong L exists when it tha គេទីយកអឺភាពស៊ីមេទ្រីនៃរបាយមិនទុកមកប្រើប្រាស់ដើម្បីរោគលក្ខណៈស៊ីមេទ្រីនៃដែរក្នុងករណីកាលណារបាយមិនទុកនឹងវាមានភាពស៊ីមេទ្រីបាទដើម្បីអឺសរុបក្នុងការកេណីនេះគួរ simplify ក like ារស្រួលមួយចំនួនគេអាចស្រួលអឺដោយកាត់បន្ថយកូអរដីណេបាទដែលជាអញ្ញត្តិនៅក្នុងការរកដែរនៅករណីត្រង់ចំណុចអមណាមួយបាទការស្រួលហ្នឹងមិនមែនស្រួលតែការបញ្ជាក់អំពីទិសដៅរបស់ដែនហ្នឹង ទៅណាមកណាទេគេអាចដឹងថាតើកនសោមដែរនឹងវាជាប់អថេណាអត់ជាប់អថេណាទៀតឧទាហរណ៍នៅក្នុងនៃកដែរនឹងគីសលីត្រង់ M M វាមានកំពុវាមានកអរណេ X Y Z អញ្ចឹងដែរគីសលីត្រង់ M ទៅមានអថេ3 X Y Z តាមលក្ខណៈស៊ីមេទ្រីនឹងក្រៅពីអាចឱ្យយើងដឹង tilde ដៅបើវាឱ្យអាចឱ្យយើងដឹងថាតើក្នុងចំណោម X Y Z នៅក្នុងចំណោមកអរណេទាំង3ហ្នឹងតើកនសោមដែរនឹងជាប់អថេណា ມັນជាប់아 થે ນາគេអាចដឹងចឹងទៀតអាហ្នឹងការស្រួលណាវាបានច្រើនចឹងណ៎អានីឡាស៊ីអុងដូចកំ ਪ ូសងដូចសមណាក្រៅពីយើងដឹងថាតើក្អោនណេណាអាស្រ័យមនអាស្រ័យហើយយើងអាចកាត់បន្ថយបាទឬក៏យើងអាចដឹងថាកំ ਪ ូសងណាខ្លះដែលសូនកំ ਪ ូសងនៃវិទ្យាអឺហ្នឹងដូចខ្ញុំនិយាយចឹងបាញ់ bắt đầu bị sặc xìm tí nhưng đang ở ít ừ, sốn ở ừ, gầy sốn miền ở ừ, giờ thì chẳng những cắt con thoi và cả cái này ăn ra bấy tên so ý ý. Này, và... là mùi để thế đấy và chẳng với miền sạ sầm khan bẹp nâng và pơ alo ai phải song cà kiu song o con cà kiu nè khi ai thui chẳng bán đau mình trăm bạch cả cái này và nên và... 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 ក่อนនេះណែដែលសោតណែវាស្រ័យទឹដៅណែមានកំពូលសងណែណាកាស0កំពូលសងណែតាមទឹណាកាស0ណាកាសមិន0តាគេអាចរੋអញ្ចឹងបានដោយមិនបាច់ធ្វើការគណីទាំងអស់គ្រាន់តែពិនិត្យលក្ខណៈស៊ីមីលីតណែនេះអាឡេត the chain, enfin, consideration de similarity ដែលគ្រាន់តែដែលគ្រាន់តែពិនិត្យមើលលក្ខណៈស៊ីមីលីតវាវាប៉ុណ្ណោះ បាទឥឡូវយើងមើលការពិនិត្យរកលក្ខណៈស៊ីមេទ្រីនៃវិទ្យាដែនតាមរយៈលក្ខណៈស៊ីមេទ្រីនៃរបាយបន្ទុកករណីឥឡូវឧបមាថាចេះករណីទី1ករណីរបាយបន្ទុកមានប្លង់ស៊ីមេទ្រីណាករណីរបាយបន្ទុកមានប្លង់ស៊ីមេទ្រី ហើយនឹងខ្ញុំបាននិយាយនៅក្នុងមានរៀនទី1ហើយហើយប្របាយបន្ទុកមាន플ង់ស៊ីមេទីនឹងមានលក្ខណៈនេះខ្លះចេះឧបមាថាប្របាយបន្ទុកនេះមាន플ង់ស៊ីមេទីគេហៅប្លង់ផាយប្លង់គឺនៅក្នុងរូបនេះដែលថាគេគូសមើចំពីមុខអញ្ចឹងប្លង់វាតាមពុតវាជាផ្ទៃទេទៅណាប៉ុន្តែដោយសារគេគូសចំពីមុខគឺយើងឃើញតែកែមប្លង់ខាងមុខនេះទេនេះ អញ្ចឹងយើងឃើញអាបតតឈោហ្នឹងគឺអាហ្នឹងគឺเกมប្លង់ដូច្នេះព្រោះយើងមើលពីជំហៀងប្លង់អញ្ចឹងមកថារបាយបន្ទុកហ្នឹងមានប្លង់ស៊ីមទីផាយឧទោចំណុច P កណាំមានប្លង់ស៊ីមទីផាយចំណុច P ហ្នឹងចំណុច P' ដែលឆ្លុះគ្នាធៀបនឹងប្លង់ហ្នឹងគឺមានបន្ទុកស្មើគ្នាសញ្ញាក៏ស្មើគ្នា តម្លៃបន្ទុកក៏ស្មើគ្នាដែរបាទនេះថាដេកុយរ៉ូត្រង់ P ស្មើរ៉ូត្រង់ P' អញ្ចឹងដេកុយត្រង់ P បាទក៏ស្មើដេកុយត្រង់ P' ដែរដេកុយត្រង់ P' ស្មើដេកុយត្រង់ P ស្មើនឹងបាទនេះថាទាំងតម្លៃទាំងសញ្ញាបូកបូកដូចគ្នាដកដកដូចគ្នាហើយ P និង P' ជាពីរចំណុចតែឆ្លោះគ្នាបាទធៀបនឹងប្លង់ផាយអញ្ចឹងឧបមាថា អ <Sit'd be> ឺនេះ p' ព្រីមខាងស្ដាំខ្ញុំដាក់ឲ្យដូចរូបគេ p' ព្រីមខាងខាងឆ្វេងខ្ញុំទៅ p' ព្រីមខាងឆ្វេង p' ខាងស្ដាំបាទចា៎ ប <laughs> ាកុយ p ស្មាកុយ p'd កុយ p' បាទអូតើហតមាន2ចំណុចបាទខ្ញុំនិយាយករណីទូទៅសិនចាំនិយាយករណីអឺដោយរូបទី2 ឧទាហរណ៍តើយើងមានពីរចំណុច mm' ឆ្លោះគ្នាជានឹងប្លង់ផាយដែរឧទាហរណ៍ថាចំណុចនេះគឺ m' ដល់ m' ចំណុចនេះគឺ m អញ្ចឹង m និង m' ក៏ឆ្លោះគ្នាជានឹងប្លង់ផាយដែរអញ្ចឹងនៅពេលដែលយើង រោគដែលនិគិសនីត្រង់ m ចឹងដែលនិគិសនីត្រង់ m បង្កើតដោយ d គុយត្រង់ p និង d គុយត្រង់ p' ដែលជាពីរចំណុចស៊ីមេទ្រីគ្នាធៀប plong phai ដែរចូលតោះតាពីរចំណុចហ្នឹងវាមានបន្ទុកបូកដូចគ្នាចុះ d គុយត្រង់ p' និង d គុយត្រង់ p បន្ទុកនិគិសនីវាបូកដូចគ្នា ចឹងដែរនគរបាលបានកើតដោយលោកអ៊ុយត្រង់ពេត្រង់ទៅលឺចំណុច m prime នឹងដែរនគរបាលត្រង់ទៅបង្កើតកើតនគរបាលដោយបន្ទុកលោកអ៊ុយត្រង់ពេទៅលឺចំណុច m prime គឺទិដៅចាញ់ក្រៅដូចនេះដែលសាខ្ញុំយកបន្ទុកទាំងពីរហ្នឹងវិជ្ជមានអានេះក៏វិជ្ជមានអានេះក៏វិជ្ជមានណា អញ្ចឹងជើងបានអានេះអានេះ D យើងផៅយើងបើអក្សរ D ចុះពោលសាវិបកលពីធាតចំណុចធាតបន្ទុកអាហ្នឹងគឺ D នៃ P D D អឺ P ទៅលើ M ដល់អានេះវិញគឺ D នៃអឺ P prime ដែលអំអំព្រមនេ yeah. ះស្អ <t> ីហ <että, pensando> ើយដល់ពេល <t> យើង <coment> គ <are> ូសវិញជាងមូលហេតុនេះសារវានៅកៀកជាងដែនវាខ្លាំងជាងអញ្ចឹងហ៎ដល់ពេលយើងចង់រកដែនផ្គូត្រង់អំព្រមបង្កើតដល់ចំណុចបន្ទុកទាំងពីរបាទដែលជាធៀបពីរដែលជាធៀបបន្ទុកពីរឆ្លុះគ្នានៅលើរបាយបន្ទុកមានប្លង់ symmetry π ចគ្ដីន <maps> ៅគ um <inglés> ិសនីហ្នឹងគឺជាដែនផ្គប់បាទមានលើងកាត់ត្រង់នេះយេអាហ្នឹងគឺដែន AM ផ្គប់បាទដែន AM D AM សុំទោស AM prime មាន ƠM ទៅទេបាទបកកាត់ដោយធៀបបន្ទុក decoy ត្រង់ពេល prime និង decoy ត្រង់ពេល ឥឡូវយើងមើលដែនត្រង់ m វិញនៅខាងស្ដាំ។បាទ ចឹង a p' prime នៅឆ្ងាយវិញចឹងយើងគូសវាឱ្យឃ្លៃជាងវិញបាទនេះ d e p' ឬ m អានេះ d e បាទ d e p បាទលើ m và để ở pê l âm và âm ni công an dễ âm ni công an dễ và âm on âm đơ đã yeah. chẳng cho lấy chẳng đã bị dừng chọn rồi đàn cuộc រវាងដែនបកកើតដោយចំណុចបន្ទុកទាំងពីរត្រង់ចំណុចអមយើងគូសបាទយើងគូសតាមអឺព្រីលូក្រាមដូចមិញចឹងគូសជွានតិចហីខ្ញុំប្អូនសង្កេតមើលមែនតើបាទយើងគូសពណ៌បែកតងបក់ក្រហមណាស់អាច បាទនេះឯងគឺជាអានឹងគឺ D អត្រង់ M លោកនឹងសង្កេតមើល vector 2នឹងយ៉ាងម៉េចបាទ vector 2នឹង vector ដែលនិកេស្នីត្រង់ M' ដែលនិកេស្នីត្រង់ M ដែលចំណុចនឹងវាឆ្លោះគ្នាទៀតក្នុងប្លង់ផាយ បង្កើតដោយរបាយបន្ទុកតែមានប្លង់ផាយជាប្លង់ស៊ីមេទ្រីវិទ្យាដែនពីរហ្នឹងក៏ឆ្លុះគ្នាធៀបនឹងប្លង់ផាយដែរឃើញទេមានន័យថាបើអឹមព្រីមបាទវាឆ្លុះគ្នាជាមួយនឹងអឹមបាទ symmetry ជាមួយនឹង m เทียบនឹងប្លង់ផាយខ្ញុំទៅໃສអញ្ចឹងមកន័យថា m' ឆ្លុះគ្នាជាមួយ m ឬក៏ symmetry គេជាមួយ m เทียบនឹងប្លង់ផាយដែលផាយជាប្លង់ symmetry នៃរបိုင်းបន្ទុកស្ដាប់ទៅតនោះគេនឹងទាញបានថាដែលនិកិសនីត្រង់ m' cos symmetry អានេះខ្ញុំមិនសេអក្សរកាត់ណា sim symmetry ជាមួយនឹងវិទ្យាដែនប្រង់ M ធៀបប្លង់ផាយដែរណាបើសិនជារបាយបន្ទុកមានប្លង់ស៊ីមេទ្រីប្លង់ផាយជាប្លង់ស៊ីមេទ្រីនោះគ្រប់ចំណុចដែលឆ្លុះគ្នាជាមួយនឹងប្លង់ស៊ីមេទ្រីហ្នឹងគឺមានដែននៃកិសីក៏ស៊ីមេទ្រីគ្នាធៀបប្លង់ផាយដែរបន្តមកទៀត ហ្ន so, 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 ឹងបើតอนចូលចំណុចសំខាន់នេះគាត់តែដឹងអញ្ចឹងបន្តមកទៀតយើងមើលរូបកណ្ដាលយើងមើលរូបកណ្ដាលរូបកណ្ដាលករណីពិសេសបើ m និង m' ត្រួតគ្នាឲ្យនៅលើប្លង់ស៊ីមេទ្រីរូបកណ្ដាលហ្នឹងគឺករណី m ត្រួតនិង m' ពីរចំណុចនេះពីរចំណុច m និង m' នេះណាវិ ដែលដវងឡាយវាឆ្លុះគ្នានៅមកខាងម្នាក់នៃប្លង់ផាយតែឥឡូវករណីវាវាត្រួតគ្នានៅលើប្លង់ផាយបាទអញ្ចឹងពេលវាត្រួតគ្នានៅលើប្លង់ផាយយើងឃើញថាដែរនគិសនីត្រង់អឹមបាទវាស្មើនឹងដែរនគិសនី បកកើតដោយបន្ទុកដែលគួយត្រង់ P' ជាមួយដែនគិសនេះបកកើតដោយបន្ទុកដែលគួយត្រង់ P ហើយដែន2ហ្នឹងក៏នៅតែឆ្លុះគ្នាធៀបនឹងប្លង់ផាយដែរអញ្ចឹងបានគេគូសវិទ្យើហ្នឹងគឺរាក្សាភាពឆ្លុះគ្នាធៀបប្លង់ផាយដូចឯ M M' ក៏នៅតែឆ្លុះគ្នាធៀបប្លង់ផាយដែរគ្រាន់តែឥឡូវវានៅលើប្លង់ផាយតែមួយពីចំណុចនៅលើប្លង់ផាយក៏គេហៅចំណុចដែលឆ្លុះគ្នាធៀបប្លង់ផាយដែរ អញ្ចឹងបានយើងគូសវាតដែរនៅគីសនីត្រង់ចំណុចអហ្នឹងបង្កើតដល់តអ្គុយត្រង់ពេព្រីមបង្កើតដល់តអ្គុយត្រង់ពេក៏នៅតែឆ្លុះគ្នាជាប្លង់ផាយដែរឃើញហ៎បាទអញ្ចឹងបើវាឆ្លុះគ្នាជាប្លង់ផាយពេលយើងបូកចូលគ្នាតាមវធានប៉ាឡេឡូក្រាមយើងឃើញថាតដែរនិគីសនីត្រង់អបើអនៅលើប្លង់ផាយវាយ៉ាងម៉េចគឺវានៅលើប្លង់ផាយ គឺវានៅលើប្លង់ស៊ីមេទ្រីនេះជាចំណុចសំខាន់ណ៎អញ្ចឹងចំពោះរបាយបន្ទុកមួយដែលមានប្លង់ស៊ីមេទ្រីផាយគ្រប់ចំណុចដែលនៅលើប្លង់ស៊ីមេទ្រីមានដែរនិកិសនីផាត់នៅលើប្លង់ស៊ីមេទ្រីនឹងតែម្ដងណ៎នេះរូបទី3នេះ បានមានន័យថាបើសិនជាផៃនឹងជាប្លង់អូខតអូធខ្ញុំគិតក្នុងដេកាតឧបមាថាផៃនឹងជាប្លង់ x y z កណីជាកណីផៃជាប្លង់ x y z អញ្ចឹងវាតើដែរនៅករណីនេះនឹងគឺវានៅលើប្លង់ x y z ពាកតនៅលើប្លង់ x y z compose song តាម t x y 0ហើយគឺយើងទីញបានើត្រង់ m ហ្នឹងមានតែក compo song ពីរទេគឺ compo song តាម t x និង compo song តាម t z ទេឃើញគេគេបាត់មួយហ៎បាទបែរនេថាតែហ្នឹងគឺមានតែពីរ compo song ទេយើងអាចកាត់ចោលបានមួយព្រម

cả đây nâng và đại ở ấm miến có bộ dòng tăng tư nà sốn và có bộ dòng tăng tư giật sốn Vì nhé, chân đánh chân tập thì cứ ở ích và hai năng ở y បើករណីប្លង់ XOZ និងប្លង់ YOZ ជាប្លង់ស៊ីមេទ្រី2បើនេះថារបាយបន្ទុកមានប្លង់ស៊ីមេទ្រី2ប្លង់ XOZ 1ប្លង់ YOZ 1អញ្ចឹងបើមានប្លង់ស៊ីមេទ្រី2វាកាត់កម្ពស់ហោះប្រមាណដែរអស់2បាទអញ្ចឹងបើសិនករណី ករណីខ្លះវាមានស៊ីមេទ្រីមូលទីបណាដូចខ្ញុំបញ្ជាក់អញ្ចឹងវាមានប្លង់ស៊ីមេទ្រីច្រើនលឺពី1អញ្ចឹងអាជាតិនិយាយដល់3ដល់4និយាយធ្វើតែ2ទេអូមកដល់ប្លង់ XOZ ក៏ជាប្លង់ស៊ីមេទ្រីប្លង់ YOZ ក៏ជាប្លង់ស៊ីមេទ្រីអញ្ចឹងពេលហ្នឹងដែលគឺសមតកំពូល ཟ ង់1ទេគឺកំពូល ཟ ង់តាមទិសណាណាបើអាពីរហ្នឹងវាជោគគ្នាគឺវាបាត់ YX vị bắt ấy, vị bắt ấy, vậy Plong chẳng cả đấy miên phong song tì pí cứ song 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 so tao môi thì, cả đấy nó cứ so tao song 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 tam song ấy, tam song giật song bà nick như vậy càng, nông, à, này, còn này cả non cả song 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 để ca thì kia anh vậy song có song xì lăng rồi có song bà này យើងអាចប្រើពីទើអីកតាឧទាហរណ៍ក្នុងកោណេស៊ីឡង់វាមានពីទើអីកតាអ៊ុយរ៉ូអ៊ុយហ្វីសិតអញ្ចឹងវាក៏មានប្លង់បីដែរប្លង់ដែលបង្កឡើងដោយវិទើអ៊ុយរ៉ូអ៊ុយហ្វីបាទបើគេហៅប្លង់ហ្សេធីអាណឹងប្លង់បង្កឡើងដោយវិទើអ៊ុយរ៉ូអ៊ុយហ្សេតបាទហ្នឹងគេហៅប្លង់ហ្វីធីនិងប្លង់ដែលបង្កឡើងដោយវិទើ

ពួកក្នុងកោនអេស្ប៉េមមានបាសអ៊ូអ៊ិតាអ៊ូហ្វណាបាទអញ្មិញខ្ញុំនិយាយកោនអេស៊ីឡាំងកោនអេស៊ីឡាំងវាមានប្លង់៣ដែរគឺប្លង់អឺប្លង់អូអឺសំទោសខ្ញុំដាក់ប្លង់អូគណៈដាក់អូវាកាត់តាមអូហ្នឹងប្លង់ ui ui ro ui ui ro ui phi môn cho và anh dùng cái tuôn ấy này, của có đây xin lắng về miền mình... về tệ của ta bây đây Tôi này ui rô, này ui phí, này ui giật. จังพลังโอ้ยโรยฟิกพลองผมเนี่ยนะต่ไปพลังโอ้ยโรยยอบ่โอ้ยโรยยอคือพลังนี่ะพลองเนี่ยต่ไปพลังโอยโอยฟีโอยนี่พลังอะไรเนี่ย វ so, so ាមាន3ប្លង so, ់ប so, ាទហើយបើយើងថែមអសឧទាហរណ៍ថាយើងថែមអសអូពីមុខចេះមកកបៀស1កាលណាគេទៅសេអញ្ចឹងមកនេះប្លង់កាត់តាមអូបាទប្លង់កាត់តាមអូបង្កឡើងដោយវាតើអ៊ូរ៉ូអ៊ូហ្វគឺកាលណាដាក់អសហ្នឹងឧទាហរណ៍យើងដូរអសដាក់អសអឹមវិញប្លង់កាត់តាមអឹមទៀតទៅ បានមានតាប្លង់នេះអាប្លង់ដេកនឹងបើអមនៅក្នុងហ្នឹងគេហៅប្លង់កាត់តាមអមបើអូនៅក្នុងហ្នឹងគេហៅប្លង់កាត់តាមអូបាទបងប្អូនឯស្វែវិញបាទកោរស្វែយើងដឹងហើយវាមានអ៊ុយអ៊ែអ៊ុយដេតា network data ហើយនឹង ui fi បាទវាក៏មានប្លង់3ដែរបាទប្លង់ ui r ui data ហើយបើយើងចង់បញ្ជាក់ថាប្លង់ហ្នឹងកាត់តាមចំណុចណាយើងដាក់ចំណុចហ្នឹងពីមុខដូចខ្ញុំបកយល់មកអញ្ចឹងបាទប្លង់អឺ ui r ui fi និងប្លង់ ui ទ so ៅត so ាមអុយពីបាទយកបាច់គូឲ្យវោប្របាច់បាទអ៊ូទិញគាត់នឹងដឹងថាក៏នៃស៊ីឡាំងក៏នៃស្វែក៏មានប្លង់បីដែរបាទអញ្ចឹងប្លង់ស៊ីមទីអាចស្ថិតនៅក្នុងប្លង់ណាមួយណាហើយវាកាត់តាមចំណុចបើយើងចង់ប្រាប់ថាប្លង់នឹងវាកាត់តាមអមដាក់អក្សរអមពីមុខណាអក្សរអមពីមុខហ្នឹងទៀត មកហើយយើងមើលករណីរបាយបន្ទុកមានប្លង់អង្គទិសីមេត្រីវិញនេះបញ្ជាក់ហើយអញ្ចឹងករណីរបាយបន្ទុកមានប្លង់អង្គទិសីមេត្រីបាទយើងគ្រាន់តែដូឯងដូអឺសញ្ញាឧតតអេគុយត្រង់ P ព្រីមសញ្ញាដកអេគុយត្រង់ P សញ្ញាបូកណា ចឹងបើសញ្ញាមកនេថាបើសិនជាបន្ទុកនឹងវាស្មើគ្នាតែសញ្ញាផ្ទុយគ្នាអាហ្នឹងគេហៅបន្ទុកមានប្លង់អង្គទិស៊ីមេទ្រីផាយផ្កាយករណីហ្នឹងអឺខ្ញុំអាចប្រើអាអារូបដែលខ្ញុំគូសមុនហ្នឹងនេះនេះគំនូសនេះមកបញ្ចូល មាននេះថាបើសញ្ញាត្រង់ p' នឹងដូចគួយវាអវិជ្ជមានចឹងអវិ vectơ rp' នឹងវាទៅចោះមកក្រោមអត់ដូចខ្ញុំមានគូដែរខ្ញុំមើលទៅមុខតិចនេះដែរនេះណានេះខ្ញុំគូពហើយឧទាហរណ៍នេះ d គួយត្រង់ p' វាអវិជ្ជមានដក d គួយអានេះ d គួយត្រង់ p វាវិជ្ជមានបូក d គួយចឹងពេលយើង គូចូលគ្នាហើយអានោះឧទោសនេះ DE ត្រង់ M' អានេះ DE ត្រង់ M អញ្ចឹងយើងឃើញថាដែនទីនឹងគឺវាអត់បើនិយាយថាបើសិននេះបន្តុកបូកដូចគ្នាបាទដែននេះគឺវាឆ្លុះគ្នានេះឃើញទេបើសិនបូកដូចគ្នាបើសិនជា DE គុយត្រង់ P ក៏បូក DE គុយត្រង់ P' ក៏បូកអាហ្នឹងអាដែនទីនេះវាឆ្លុះគ្នាព្រោះវាបែកស្របគ្នាជាមួយប្លង់តែដល់ពេល អាត្រង់គួយត្រង់ពេលព្រីមនេះសញ្ញាដកអញ្ចឹងអានឹងប្របိုင်းមកទុកនឹងគេហៅប្របိုင်းមកទុកមានប្លង់អង្គទិសស៊ីមេទ្រីផ្នែកផ្កាយអញ្ចឹងពេលហ្នឹងអាដែនអឺអឹមអាដែនអឺត្រង់អឹមបាទអាដែនអឺត្រង់អឹមនេះបាទដែនអឺត្រង់អឹមនេះ វាអស៊ីមេទ្រីជាមួយដែនត្រង់ m prime គឺវាផ្ទុយផ្ទុយមានន័យថា d អត្រង់ m វាស៊ីមេទ្រីជាមួយ a ដកស៊ីមេទ្រីជាមួយពណ៌នេះអានេះ d o m prime អាគឺដៅទៅលើនេះគេហៅដក d o m prime ដក d m prime ដក d prime អញ្ចឹងវាស៊ីមេទ្រីជាមួយ a ដក d prime ប្រកប d m prime ណាវាស៊ីមេទ្រីជាមួយ a ដកវិញមិនមែនស៊ីមេទ្រីជាមួយ a d prime ទេអញ្ចឹងយើងអាចទៅໃຊ້ដកស៊ីមេទ្រី d prime ដកស៊ីមេទ្រីនឹងហើយគេហៅអង្គ T symmetry ណាអញ្ចឹងអត្តន័យនៃអង្គទី symmetry គឺមានន័យថា vector នេះវា symmetry ជាមួយអាដករបស់ vector មួយទៀតមិនមែន symmetry ជាមួយផ្ទាល់ទេ symmetry ជាមួយអាផ្នែកអវិជ្ជមាន symmetry ជាមួយអាតឹតដៅផ្ទុយរបស់វាអាហ្នឹងហៅអត្តន័យអង្គទី symmetry អញ្ចឹងករណីនេះយើងឃើញថា បើសិនជា m និង m' វាត្រួតនៅលើប្លង់ផៃផ្កាយដែលហៅប្លង់ anti symmetry ហ្នឹងអាប់វីទ័រទាំងពីរហ្នឹងនៅតែអង្គ anti symmetry គ្នាដែរបាទនេះ- d' បាទអញ្ចឹង a a ep de ep ហ្នឹងនៅតែអង្គ anti symmetry បាទនេះតែវា symmetry ជាមួយអា- d' p' ចឹងបើយើងគិតទៅបានន័យថា ADE ពេលនឹង DE prime នឹង P prime នឹងគឺវាឆ្លោះគ្នាដែរប៉ុន្តែមិនមែនឆ្លោះគ្នាធៀបនឹងប្លង់ផាយទេវាឆ្លោះគ្នាធៀបនឹងប្លង់ដែលកែងជាមួយនឹងប្លង់สมมุติមិនមែនឆ្លោះគ្នាធៀបប្លង់ផាយផ្កាយទេវាឆ្លោះគ្នាជាមួយនឹងប្លង់ដែលកែងជាមួយនឹងប្លង់ផាយផ្កាយ បាទវាឆ្លុះគ្នាជាមួយអាប្លង់កែងវិញឃើញហ្នឹងអញ្ចឹងដល់ពេលយើងបូកគ្នាទៅយើងឃើញអា vector ផ្គូកនៅវិញដែរដល់ពីហ្នឹងគឺវាកែងជាមួយនឹងប្លង់ផៃផ្កាយអញ្ចឹងសមគាល់ថាបើសិនជារបាយបន្ទុកហ្នឹងមានប្លង់អង្គទិសីមេទ្រីផៃផ្កាយ ដែលអ្នកគិសនីត្រង់គ្រុបចំណុចនៅលើប្លង់អង់ទីស៊ីមេទ្រីនឹងគឺកែងជាមួយប្លង់អង់ទីស៊ីមេទ្រីណាមានន័យថាបើសិនជាប្លង់ XOY ប្លង់ XOZ ជាប្លង់ផាយផ្កាយណាជាប្លង់ផាយផ្កាយនោះ តែនៅករណីត្រង់ចំណិតអមណាមួយដែលលឺប្ល렁ហ្នឹងគឺកែកនឹងប្ល렁ហ្នឹងឯងណាកែកកែកនឹងប្ល렁ហ្នឹងអញ្ចឹងបើកែកនឹងប្ល렁ហ្នឹងគឺគេអាចនិយាយថាអឺអមហ្នឹងអត់មានកម្ពុជាផងតាមទិសឫសហ្នឹងតាមទិសអីទេហើយសំរឿងឫដៅវាស្របអិចឬក៏ផ្ទុយ អានឹងអាស្រ័យយើងគ្នានិយហើយគេបូកដកអានឹងទៅតាមនឹងទៅណាបើសិនជាប្លង់ x y z ជាប្លង់ផាយផ្កាយវិញបាទដែនត្រង់ m គឺចេញមកតាមទី x ណាអត់មានតាវាបើសំទោអានិ y បាទ

គឺកាត់កម្ពស់សងពីចោលបាទតែបើស្កល់ប្លង់ស៊ីមេទ្រីមួយកាត់បានតមួយទេបើស្កល់ប្លង់ស៊ីមេទ្រីពីរទើបកាត់បានពីរប្លង់បើមួយទៀតបើប្លង់ XO ជាប្លង់ស៊ីមេទ្រីអាប់ទូអង់ទិស៊ីមេទ្រីផៃផ្កាយអញ្ចឹងចំណុច M ដែលមកវាគឺកែងអញ្ចឹងទិសដៅវាទៅតាមទិស Z

បាទបើមានពីរទៅមានទៅ0ទៅកំកាត់កំពស់0ចោលបានពីរដែរបាទប៉ុណ្្នឹងសិនបាទដូចសារបន្តទៀតយើងនិយាយអំពីរឿងកអតេវិញកអតេរបស់ចំណុចអឺក៏ហៅថាអថេរបស់កនសោមអឺព្រោះធម្មតាបើសិនជាយើងបរិយាកាត់អឺហ្នឹងមានកអន x y z ចឹង AM ក៏ធ្វើជាប់អត្ថេ3ដែរ XY Z ប៉ុន្តែយើងមានវិធីមួយទៀតនៅក្នុងលក្ខណៈស៊ីមេទ្រីដែរគឺអានវ៉ាយងអានវ៉ាយងភាពមិនប្រែប្រួលហើយយើងបាននិយាយនៅក្នុងរបាយមិនទុកម្ដងហើយឥឡូវយើងយកហ្នឹងមកវិភាគដើម្បីកំណត់ថាតើកន្សោមដែរនឹងវាជាប់អត្ថេណាខ្លះក្នុងចំណោម3ហ្នឹងប៉ារីកាត XY Z តើវានៅជាប់អីខ្លះ បាទស៊ីឡាំងរ៉ូវីហ្សេតវាជាប់អីខ្លះវាជាប់រ៉ូជាប់វីឬក៏ជាប់ពេហ្សេតស៊ីបើស្វែវិញអេតាតាវីក្នុងចំណោម3ហ្នឹងមានមានលក្ខខណ្ឌអីខ្លះអាហ្នឹងគឺយើងត្រូវពិនិត្យតាមលក្ខណៈមួយទៀតគេហៅបាទគេហៅអឺអង្គវាយយ៉ងបាទអង្គវាយយ៉ងណាលក្ខណៈអង្គវាយយ៉ងម្ដង អានឹងចាំតបទៀតទឹកខោយចឹងអានេះប៉ណ្ណឹងសិនអឺអានេះគ្រាន់តែឧទាហរណ៍ទេណាអានេះគ្រាន់តែឧទាហរណ៍ទេបើគេចង់បង្ហាញថាបើសិនរបាយនេះមានប្លង់ផាយជាប្លង់ស៊ីមទីនេះតែអឺអឹមនឹងតែអឺអឹមព្រមដែលឆ្លុះគ្នាទាបនឹងប្លង់ផាយនឹងគឺតែ V2 នឹងគឺស៊ីមទីគ្នានេះគួយទៅវិញបើអឺបើសិនជាប្លង់នេះជាប្លង់ផាយផ្កាយ អង្ចំណុច m' នឹង m នេះបាទដែលឆ្លោះគ្នាទីមកប្លង់ផាយផ្កាយហ្នឹងគឺដែនវាគឺ anti cmt គ្នានេះឃើញទេបាទនឹងគាត់នៅឧទាហរណ៍ប៉ឹងបាទប៉ឹងចា